នេះឥឡូវនេះខ្ញុំកំពុងតែនៅស្រុកកំពង់ស្វាយកន្លែងហ្នឹងគេហៅកោះលំចិនហើយឥឡូវខ្ញុំកំពុងនៅវត្តកំពង់ស្វាយអង្គុយនៅកន្លែងចុះយ៉ាងជាមួយនឹងប្រូទេប្រូទីណាហើយក៏យនៅចុះហ្នឹងមើលទឹកថ្មីណាហូរវិញបាញ់ណាហើយជីកពីបាញ់មកដល់ហើយជាមកចាំហើយស្ទើរទៅអូខេហើយមើលវីដេអូនៅទាំងអស់ភូមិបកាតកួនបានដល់ផ្លែតលៀងមកអូខេគាត់ឈប់ចូលបានហើយមកបាយកន្លែងនេះតម្លាក់ម្នាក់ក្រោយមួយមកចុច like subscribe ដើម្បីបានវីដេអូថ្មីៗ